ទស្សនិកជនជាទីមេត្រីព័ត៌មានជាបន្តគឺពាក់ព័ន្ធទៅនឹងសហរដ្ឋអាមេរិកបានបន្តរកឃើញករណីឆ្លងថ្មីនៃជំងឺ COVID-19 ចំនួន 29,924 នាក់និងអ្នកជំងឺចំនួន 284 នាក់ផ្សេងទៀតបានស្លាប់នៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះនេះបើតាមការដកស្រង់ទិន្នន័យចេញពីគេហទំព័រ Worldometer នៅក្នុងរយៈពេល24ម៉ោងកន្លងទៅនេះមនុស្សចំនួន 29,924 នាក់បានឆ្លងជំងឺ COVID-19 ខណៈអ្នកជំងឺចំនួន 284 នាក់បានស្លាប់នៅក្នុងរយៈពេលដូចគ្នានៅទូទាំងសហរដ្ឋអាមេរិកនេះបើតាមការដកស្រង់ទិន្នន័យចេញពីគេហទំព័រ Worldometer នៅថ្ងៃពុធទី5ខែតុលាឆ្នាំ2022ក្រោយការបូកសរុបទិន្នន័យបន្ថែមខាងលើនេះនាំឲ្យចំនួនករណីឆ្លងជំងឺ COVID-19 សរុបនៅទូទាំងសហរដ្ឋអាមេរិកបានកើនឡើងដល់983,308,956ករណីនៅក្នុងនោះគឺមានអ្នកស្លាប់សរុបចំនួន 1,085,366 នាក់និងអ្នកជាសះស្បើយឡើងវិញសរុបចំនួន 95.33 លាននាក់សម្រាប់ចំនួនប្រជាជនសរុបដែលកំពុងរស់នៅលើទឹកដីសហរដ្ឋអាមេរិកគឺមានចំនួនជាង332លាននាក់